តានៅទីនេះមែនទេអាគារមួយណាទេនេះនាងជួយលួចខ្ញុំតិចទៅអេលោកគឺខ្ញុំយ៉ានេះក្រៅជាមេរដ្ឋានរបស់ខ្ញុំមែនទេតាមពិតមកលក់អាឡឹកតាមផ្លូវសោះលក់អាឡឹកតាវាខ្ញុំភ្ជាប់ពាក្យហើយគឺជាមួយសង្សារចាររបស់នាងនាងភ្ជាប់ពាក្យពាក់ព័ន្ធអីជាមួយខ្ញុំហូយយេតបាច់ជាមួយខ្ញុំយូរហើយនាងមិនតមានសង្សារទេអ្នកណាថាខ្ញុំគ្មានសង្សារខ្ញុំធ្វើចំនួនជោគជ័យណាបរោះបែបណាជាមនុស្សស្រីដូចជានាងចង់មើលងាយគាត់ធ្វើការនៅ Go ស៊ូគ្រប់អូប៉ុន្មានទេខ្ញុំដូចជាមិនដែលដឹងសោះឬនាងបានតែកុហកទេអរគុណនាងសុំទោសនាងចាំយូរលោកអាចរកប្រាក់មួយថ្ងៃបានប្រហែលទៅខ្ញុំឲ្យលោក300ធ្វើមិត្តប្រុសខ្ញុំមួយថ្ងៃទៅចូលរួមកម្មវិធីមួយថ្ងៃទៅព្រមទេហ៎អញ្ចឹងសម្រាប់តាមនឹងហើយលោកគូហេតុអីលោកទុកក្រុមហ៊ុនចោលមកលក់ឡើងនៅទីនេះអញ្ចឹងខ្ញុំគ្រាន់តែចង់បញ្ចេញមកធ្វើរ៉ូម៉ាន់ទិកបិទទីនេះខ្ញុំទៅវិញហើយតើនៅទីនេះមែនទេគឺលោកតើនេះជាផ្ទះរបស់លោកមែនទេអូមិនមែនទេខ្ញុំជាអ្នកសម្អាតមើលបន្ទប់នេះទៅស្អាតណាស់នាងអាចយកកាបូបនេះទៅចូលរួមកម្មវិធីថែសែងកាបូបនេះមានអារម្មណ៍ថាស្អាតណាស់របស់ brand មែនទេម្សិលមិញគ្នាបានជួបស្រាវយីនឲ្យដឹងទេគេគឺជាអ្នកលក់អាឡឹកអាចដឹងទេគេថាមានមិត្តប្រុសទៀតប៉ាត់មែនជាណាទៅគេនិយាយថាជាម្ចាស់ក្រុមហ៊ុនទៀតក្នុងក្រុមហ៊ុននេះខ្ញុំគឺជានាយកចង់ដឹងណាថាគេនាំមើលប្រុសរបស់គេបែបណាមកទៅលោកប្តីតាមមើលទៅគេគ្រាន់តែជាមនុស្សធម្មតាដែលលក់អាឡឹកដូចគ្នាទេដែរមិនអាចប្រៀបធៀបជាមួយប្តីខ្ញុំបានទេមើលតែកាបូបរបស់ខ្ញុំប្រើទៅតើតម្លៃប្រហែលដែរពួកឯងមិនចាស់តើស្គាល់កាបូបម៉ាក់នេះទេវ៉ាវលេតែកាបូបនេះមានតែមួយគត់ទេលើលោកពិតប្រាកដហើយអូមកហើយស្លីបពីអីគេហ្នឹងមិនក៏មានក្លិនស្អុយបែបនេះឬក៏ក្លិនស្អុយអ្នកក្រទោះក្រក៏មិនបានសំលុយនាងចាយដែរតាំងពីបែកគ្នាមកខ្ញុំគិតថានាងរើសបានមនុស្សប្រុសដែលល្អហើយមិននឹកស្មានថានាងមានខ្សែភ្នែករើសបានមនុស្សប្រុសបែបនេះសោះមិនក៏គេមានកាបូបនេះដែរក្រាញ់គាត់ថាមានតែមួយទេនៅក្នុងលោកមានប្រកាសជារបស់ខ្លាំងៗហើយមិនបានជានាងដឹងថាជារបស់ខ្លាំងៗរបស់នាងវិទីទឹកខ្លាំងកាបូបនេះខ្ញុំបានទិញឲ្យនាងដោយផ្ទាល់ណាឯងមានសម្អាងអ្វីជារបស់ពិតទៅខ្ញុំនឹងទេឲ្យគេយកកាយបានមកហើយតែពិតឬក៏ខ្លាំងអឡូបាញ់ទីទៀតយកកាយបាយកាបូបខ្ញុំណែដឹងថារបស់នេះជារបស់ពិតទេមិនអាចទៅរួចទៅលោកក្រៅជាស្ថាបនិកនៃក្រុមហ៊ុនដឹកជញ្ជូនប្រណិតកម្ពុជានៅប្រទេសចិនប៉ាត់មែនហើយគឺជាគាត់ក្រែលុននិយាយថាគាត់ជាអ្នកផ្ដល់កាបូបឲ្យលោកផ្ទាល់ជីក៏ប៉ុន្មានប្រហែលរបស់គេខ្លាំងៗហើយណែថារបស់ខ្ញុំខ្លាំងៗរបស់គេផ្ទៃខ្លាំងៗដឹងទេប្តីរបស់ខ្ញុំក៏គឺជាអគ្គនាយកអូក្រុមហ៊ុនយើងបាច់ជាមានមនុស្សបែបនេះលោកប្រុសខ្ញុំទៅពិនិត្យមើលគឺជាសន្តិសុខនៃចៅក្រុមនេះគាត់ទៅជាម្ចាស់ក្រុមហ៊ុន